បាទជំរាបសួរពុកម៉ែបងប្អូននៅក្នុង YouTube ទាំងអស់គ្នាបាទថ្ងៃនេះគឺបងប្អូនចេញវីដេអូដើម្បីព្រីនៅតម្រុយឆ្នោតចែកជូនទៅដល់ពុកម៉ែបងប្អូនប្រចាំថ្ងៃណាបាទចឹងទេបងប្អូនអ្នកដែលគាត់ចូលមើលបាទថ្មីបាទសូមជួយ Subscribe ហើយនឹងរូបកណ្ដឹងឲ្យបងប្អូនផងណាបាទដើម្បីជាការលើកទឹកចិត្តបើសិនជាអ្នកគាត់បាន Subscribe ហើយបាទជួយចុច Like ដើម្បីឲ្យវីដេអូបងប្អូននឹងបានទូលំទូលាយផងដែរបាទចឹងទេបងប្អូនសម្រាប់ថ្ងៃនេះគឺបងប្អូនធ្វើតម្រុយឆ្នោតសម្រាប់ថ្ងៃទី11ហើយម្សិលមិញខកខានមួយថ្ងៃណាបងប្អូនណាអត់បានផុសចឹងទេបងប្អូនអាចតាមដានជាមួយបងប្អូនវាដើមរហូតដល់ចប់ផងដោយសារកាលពីម្សិលមិញគឺតម្រុយដល់បងប្អូនបានឲ្យទៅគឺវាមានខុសបន្តិចបន្តួចណាបងប្អូនណាដោយវាអត់សូវល្អដូចចុកដើមខែប្រហែលថ្ងៃនេះចឹងក៏អធិស្ឋានទៅដល់បងប្អូនផងដែរព្រោះថាបងប្អូនធ្វើតម្រុយឆ្នោតនេះគឺចង់ឲ្យបងប្អូននឹងបានត្រូវទាំងអស់គ្នាទេបាទចឹងបើសិនតែមានការខុសឆ្គងកន្លែងណាក៏សូមអធិស្ឋានទៅដល់បងប្អូនផងណាបាទចឹងបងប្អូនដែលគាត់និយមតាមដាននៅ Channel បងប្អូនបាទកុំភ្លេចបាទជួយតាមដានពីដើមរហូតដល់ចប់ផងព្រោះថាបងប្អូននឹងមានបាទតម្រុយឆ្នោតនឹងមានកលឹះខ្លះដើម្បីចែករំលែកទៅដល់ពុកម៉ែបងប្អូនបាទចឹងទេបងប្អូនអាចទៅតាមដាននៅថ្ងៃទីបាទតម្រុយដែលបងប្អូនធ្វើថ្ងៃទី11ទាំងអស់គ្នាបាទដល់បងប្អូនសម្រាប់ថ្ងៃទី11ណាបាទគឺបងប្អូនឲ្យតម្រុយឆ្នោតសម្រាប់ម៉ោង4និងម៉ោង6បាទចឹងទេវាមាន2វេនសម្រាប់ដែលបងប្អូនឲ្យនឹងចឹងបងប្អូនអាចយកទៅលេងបានទាំងថ្ងៃទាំងយប់ណាបាទសម្រាប់លេខ4ក្របនេះចឹងទេបងប្អូនសូមហៅតែម្ដងបាទសម្រាប់ក្របទី1ក៏មាន54បាទ74 96បាទនិង48ណាបងប្អូនណា48បាទសម្រាប់លេខ4ក្របនេះបងប្អូនអាចចង់យកទៅត្រឡប់ក៏បានដែរតែបើចំពោះបងប្អូនគឺបងប្អូនចង់ឲ្យឡើងបាទឡើងចុះចំពោះលេខដែលបងប្អូនឲ្យហ្នឹងណាឡើងចុះបើត្រឡប់ដូចវាអត់សូវទេឥឡូវណាភាគច្រើនលេខបងប្អូនភាគច្រើនគឺវាឡើងហើយចុះបាទត្រឡប់ទៅអត់សូវប្រហែលទេឥឡូវណាបាទហើយសម្រាប់លេខពិសេសបាទគឺបងប្អូនទម្លាក់មកក្របបាទបងប្អូនអាចយកទៅគុណប៉ុសបានណា A B C D ណាបាទសម្រាប់លេខពិសេសគឺមាន74បាទលេខពិសេសបាទសម្រាប់លេខអូសខ្ទង់មាន2ក្របបាទគឺមានអូស7អូស9បាទសម្រាប់លេខ3ខ្ទង់គឺមានបាទ742បាទ963បាទ2ក្របនេះបងប្អូនអាចយកទៅគុណលេខណាបូកប៉ុសបាទ A B C D បាទលេខបានទាំងថ្ងៃទាំងយប់ដូចគ្នាណាបងប្អូនណាបាទអញ្ចឹងទេបងប្អូនអាចរើសទៅលេខណាដែលបងប្អូនពេញចិត្តបងប្អូននេះបងប្អូនអាចយកទៅលេងបាទលេងតិចតួចក៏បានដែរណាបងប្អូនណាបាទដើម្បីការតាមដាននៅបាទលេខបងប្អូនបាទអញ្ចឹងទេបងប្អូនសម្រាប់តម្រុយដែលបងប្អូនធ្វើថ្ងៃនេះគឺមានតែប៉ុណ្្នឹងណាបាទជូនពរឲ្យបងប្អូនហេងសម្រាប់ថ្ងៃទី11បាទអញ្ចឹងអរគុណច្រើនចំពោះការតាមដាន